miền tại một lúc ở trà tế từ ai bằng cát rừng ở trà chân bom ôn an chồng non chân đi hới dân mưa khầm xa trong miền này thầm mình tì muối biển ní cứ chùm rung lực thực chặt dừng đầm bay ở dương vừa luôn ở tới chỉ một lúc ở trà bị pro biển ní prap dương tha miền tại dương ở trà thế bạn dương ai bằng cát rừng ở trà bạn tí pi biển ní miền này tha đa rủng lực đào nẹt đây mình toàn ban miền ấy ở trà cái nữa ôi rồi lực lên nhẹ lần than nó không lục ní bờ tây đại dương rót thà ở trà đòi xa tại kia miền bị chi chun kia ở trà chân dương xua luôn dương mình ta dương trong bậc cao rương ở trà thế bởi dương đăng thà rương ở trà từ bằng cao đòi mình ở trà chânខ្ញុំគិតថាពាក្យនេះមានន័យខ្លាំងមែនទែនហើយខ្ញុំអាចសម្រួលពាក្យនេះមកបន្តិចទៀតថាអញ្ចេះមានរឿងអស្ចារ្យជាច្រើននៅក្នុងលោកនេះគឺសុទ្ធតែបង្កើតឡើងដោយមនុស្សអស្ចារ្យហើយការពិតខ្ញុំប្រឹងស្រាវជ្រាវខ្លាំងណាស់ហើយខ្ញុំស្រាវជ្រាវទៅខ្ញុំរកអត់ឃើញថាមានមនុស្សចោលមកទៀតណាបង្កើតបានរបស់អស្ចារ្យរឿងអស្ចារ្យទេហើយបងប្អូនទាំងអស់គ្នាត្រូវចងចាំថារឿងអស្ចារ្យកំពុងតែរងចាំយើងឲ្យទៅធ្វើរឿងអស្ចារ្យទាំងអស់នោះអ្វីដែលយើងត្រូវធ្វើគឺធ្វើខ្លួនឲ្យទៅជាមនុស្សអស្ចារ្យតែប៉ុណ្ណោះដើម្បីឲ្យយើងទាំងអស់គ្នាបានស្គាល់ពីប្រវត្តិសាស្ត្រខ្លួនឯងបន្តិចខ្ញុំសូមអនុញ្ញាតលើកអំពីភាពចម្រុងចម្រើនរុងរឿងនៅក្នុងសតវត្សទី9ដល់សតវត្សទី13ដែលបុព្វក្សត្ររបស់យើងបានសាងប្រាសាទរាប់ពាន់ប្រាសាទចាប់ផ្ដើមតាំងពីនគរហ្វូណនមកម្លេះក៏ប៉ុន្តែខ្លាំងបំផុតគឺនៅក្នុងចន្លោះរជ្ជកាលព្រះបាទជ័យវរ្ម័នទី2រហូតដល់ព្រះបាទជ័យវរ្ម័នទី7ដោយសារតែព្រះបាទជ័យវរ្ម័នទី2គឺជាអង្គក្សត្រដ៏អស្ចារ្យបានលោកត្រូវបានប្រវត្តិសាស្ត្រខ្មែរចារទុកថាជាមនុស្សដ៏អស្ចារ្យហើយសូម្បីតែនិមិត្តរូបដែលមានតែមួយកំណត់ខ្លួនក៏មិនអាចប្រមាថមើលងាយបានដែរយើងនៅតែគោរពអស្ចារ្យណាស់មួយទៀតខ្ញុំសូមលើកនៅពេលដែលយើងធ្វើដំណើរទៅកាន់ខេត្តបាត់ដំបងខ្ញុំចង់ឲ្យយើងយល់តាំងពីប្រវត្តិសាស្ត្រផងភូមិសាស្ត្រផងដើម្បីជាកម្លាំងមួយធ្វើឲ្យយើងទៅជាមនុស្សអស្ចារ្យអញ្ចឹងយើងធ្វើដំណើរទៅបាត់ដំបងទៅដល់ខេត្តពោធិ៍សាត់យើងនឹងឃើញកន្លែងសក្ការៈបូជាមួយគឺកន្លែងអ្នកតាឃ្លាំងមឿងសម័យនោះទុកខ្សត់លំបាកយ៉ាងណាដើម្បីការពារប្រទេសប្រើមុនអាគមប្រើទាហានខ្មោចដើម្បីវាយជាមួយទាហានពិតនៃជនឈ្លានពានហើយរក្សាបានស្នាដៃធ្វើឲ្យប្រទេសនេះបានគង់វង្សប្រវត្តិពីនោះមកដល់ពេលនេះប្រហែលជា500ឆ្នាំយើងក៏ចង់ធ្វើដូចនេះដែរយើងក៏ចង់បានដូចនេះដែរខ្ញុំសូមជូនមួយទៀតប្រវត្តិសាស្ត្រដែលមុននឹងកើតសម័យអាណានិគមនៅឆ្នាំ1860ព្រះអង្គបានឡើងគ្រងរាជ្យនៅឆ្នាំ1863ព្រះអង្គមើលឃើញថាប្រទេសជិតខាងចង់បែងចែកប្រទេសកម្ពុជាជាពីរខាងកើតទន្លេមេគង្គបានទៅវៀតណាមខាងលិចទន្លេមេគង្គបានទៅសៀមព្រះអង្គគឺជាមនុស្សជាក្សត្រដ៏អស្ចារ្យម្នាក់ដែលបានស្នើសុំបារាំងឲ្យដាក់កម្ពុជាទៅក្នុងដែនអាកាពារហើយដែលធ្វើឲ្យយើងមានមកដល់ថ្ងៃនេះដូច្នេះយើងគិតមើលនេះគឺជារឿងដ៏អស្ចារ្យណាស់ដែលមនុស្សមិនឆ្លៀសវៃមនុស្សធម្មតាមិនអាចទៅបង្កើតរឿងអស្ចារ្យនេះបានទេសូមអរព្រគុណសូមអរគុណ